ជាប្រធានគណៈកម្មាធិការគណៈបកនៃខេត្តក្រចេះគឺបានអញ្ជើញចូលជួបសនសនានិងថ្លែងអំណរគុណជូនទៅដល់សមាជិកសមាជិកានិងមន្ត្រីបតិងអស់នៅក្នុងសង្កាត់ទាំង 5គឺសង្កាត់ក្រចេះសង្កាត់រកាកណ្ដាលសង្កាត់អូរឫស្សីសង្កាត់ក្រកនិងសង្កាត់កោះត្រង់ស្ថិតនៅក្នុងក្រុងក្រចេះកាលពីថ្ងៃម្សិលមិញនៅទីស្នាក់ការគណៈបកកម្ពុជាខេត្ត បានសរចម្រុងប្រធានគណៈកម្មាធិការគណៈបកខេត្តក្រចេះបានមានប្រសាសន៍លើកឡើងអំពីសមិទ្ធផលជាច្រើននៃការបោះឆ្នោតចេញជំរាបជូនដល់សមាជិកទាំងអស់ឲ្យបានដឹងថាគណៈបកប្រជាជនកម្ពុជាគឺឈ្នះឆ្នោតនៅក្នុងអាណត្តិទី 5នេះដូច្នេះសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនគឺនៅតែបន្តធ្វើជានាយករដ្ឋមន្ត្រីដឹកនាំប្រទេសជាតិឆ្ពោះទៅរកការអភិវឌ្ឍកាន់តែច្រើនឡើងច្រើនឡើងនិងរក្សាបាននូវសុខសន្តិភាពស្ថិរភាពនយោបាយនិង
ចាប់តាំងពីថ្ងៃរំដោះ7មករាឆ្នាំ1979ដែលប្រទេសកម្ពុជានៅបាត់ដៃទទេរហូតមកដល់បច្ចុប្បន្ននេះគឺក្រោមការដឹកនាំរបស់សម្តេចអគ្គមហាទាំង3ជាពិសេសនោះគឺសម្តេចតេជោហ៊ុនសែនបានដឹកនាំប្រទេសឲ្យមានភាពល្បីល្បាញនៅលើឆាកអន្តរជាតិហើយសម្តេចតេជោបាន ជាអភិវឌ្ឍប្រទេសជាតិគ្រប់ហេដ្ឋារចនាសម្ព័ន្ធដែលធ្វើឲ្យលេចធ្លោនិងនឹកស្មានមិនដល់ដូចជាការកសាងនៅអគារខ្ពស់ៗមានសាលារៀនមានមន្ទីរពេទ្យមានវត្តអារាមស្ពាននិងស្ពានអាកាសផ្លូវថ្មល់ប្រព័ន្ធធារាសាស្ត្រជាច្រើនជាពិសេសនោះគឺអាចកាត់បន្ថយនៅភាពក្រីក្រជូនដល់ប្រជាពលរដ្ឋមួយផ្នែកធំនៅក្នុងប្រទេសរបស់យើង ដូច្នេះនៅក្នុងគណនីមអាដាមជាប្រធានគណៈកម្មាធិការគណៈបកខេតគឺសូមថ្លែងនៅអំណរគុណយ៉ាងជ្រាលជ្រៅចំពោះផតជូនចំពោះដល់សមាជិកសមាជិកាក្រុមយុវជននិងមន្ត្រីបកទាំងអស់ដែលបានបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាគឺដើម្បីបន្តនៃការគ្រប់គ្រងបេក្ខភាពសម្តេចតេជោហ៊ុនសែននាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងអាណត្តិទី5នេះនិងអាណត្តិក្រោយៗទៀតហើយអាដាមក៏បានអំពាវនាវជូនដល់សមាជិកសមាជិកាយុវជននិងមន
ដើម្បីជៀសវាងរវាងការប្រកាន់នៅអបពុះឬក៏ពុះសាសពណ៌សម្បល់ដែលនាំឲ្យកើតមានទំនាស់នឹងគ្នាចាចំណែកប្រទេសអេស្ប៉ាញបាន ដែលជាអាយកៈរាជទូតអេស្ប៉ាញប្រចាំកម្ពុជាដើម្បីជួបពិភាក្សាការងារនិងសម្ដែងការគួសមនៅទីស្តីការក្រសួងការបរទេសនៅក្នុងចំណុំនោះលោកជំទាវសុនសភឿនបានជម្រាបជូនលោកជំទាវអាយកៈរាជទូតអេស្ប៉ាញអំពីសភាពការទាក់ទងទៅនឹងការបោះឆ្នោតនៅប្រទេសកម្ពុជាកន្លងមកនេះហើយក៏បានបញ្ជាក់ពីភាពចាស់ទុំនៃនយោបាយរបស់ប្រជាជនកម្ពុជាផងដែរលោកជំទាវក៏បានសំណូមពរឲ្យលោកជំទាវអាយកៈរាជទូតជួយជំរុញឲ្យភ្ញៀវទេសចរនិងអ្នកវិនិយ
ហើយលោកជំទាវក៏បានកោតសរសើរដល់រាជរដ្ឋាភិបាលកម្ពុជាក៏ដូចជាសម្ដេចឌីជូថាបើទោះបីជារដ្ឋាភិបាលមិនទាន់ជាផ្លូវការនៅឡើយក៏ដោយក៏លោកជំទាវបានសាទរចំពោះជោគជ័យនេះ ចំពោះតំណែងតំណាងការទូតរវាងកម្ពុជានិងអេស្ប៉ាញគឺមានតាំងតែពីឆ្នាំ1951តែបានកាប់ផ្ដាច់នៅក្នុងរបបប៉ុលពតហើយបានភ្ជាប់មកវិញគឺនៅឆ្នាំ1951ហើយចំពោះទំហំពាណិជ្ជកម្មរវាងប្រទេសទាំងពីរក្នុងនោះដែរទំហំជាក់ដែរទំហំនោះកម្ពុជានាំចេញច្រើនជាងនាំចូលចា
ចាំនិយាយថាលើកឡើងរបស់ចាំមន្ត្រីនៅខាងអមត្រីសានទូតអេស្ប៉ាញដែលបានលើកឡើងក៏ដូចជាតេតតងទៅនឹងការធ្វើការកោតសរសើរជូនដល់តេតតងទៅនឹងការលទ្ធផលរបស់ឆ្នោតនៅកម្ពុជាដែលបានប្រទៅកន្លងមកនោះហើយក៏ពីថ្ងៃម្សិលមិញផងដែរចាអាដាមសូខេងប៉ានយុរដ្ឋមន្ត្រីនៃក្រសួងហាផ្ទៃក៏បានធ្វើការជួបជាមួយនឹងចាអាដាមនៃឯកការទូតឥណ្ឌាដែលអ្នកក្នុងនោះគឺអាដាមនៅខាងស្ថានទូតឥណ្ឌាគឺបានលើកឡើងថាតេតតងទ
ដោយអាដាមគឺបានលើកឡើងថាតកតងទៅនឹងទឹកថ្នាំជ្រលក់មិនជ្រះនេះគឺឥណ្ឌាគឺតែងតែធ្វើការជាផ្ដោតចំនួនជួនដល់កម្ពុជាតាំងតែពីឆ្នាំ ស្ថានភាពប្រេងសាំងហាក់ដូចជាគ្មានការប្រែប្រួលតម្លៃនោះទេបើទោះបីជាស្ថានភាពនៃការបង្កើតរដ្ឋាភិបាលថ្មីអាណត្តិថ្មីនេះគឺមិនទាន់បានបង្កើតយ៉ាងណាក៏ដោយ ចិត្តសប្រាំដុល្លារអាមេរិកនៅក្នុងមួយដំឡឹងចំពោះអត្រានៃការដូរប្រាក់ចាស់យើងគិតនៅក្នុងដើមសប្តាហ៍នេះវិញគឺយើងឃើញថាមានការលក់ចេញនៅតម្លៃ 4,600នៅក្នុងមួយដុល្លារនិងទិញចូលតម្លៃ 4,900នៅក្នុងមួយដុល្លារអាមេរិកបាទអញ្ចឹងលោកអ្នកបានឃើញហើយបាទគឺសម្រាប់បងប្អូនជាប្រវត្តក៏ដូចជាទំនិញបាទនៅក្នុងទីផ្សារសំខាន់នៅរីកភ្នំពេញចាបាទក៏ដូចជាតម្លៃប្រេងសាំងនៅក្នុងរីកភ្នំពេញ គឺអត់មានការប្រែប្រួលតម្លៃនោះទេប៉ុន្តែប្រសិនបើមានពាក្យចចាមអារាមថាអញ្ចេះថាអញ្ចោះអាចឆក់ឱកាសតិចតិចដែរនេះដូចយើងឃើញកណៈនៃការវិថ្ងៃទី 28 ហ្នឹងណាបាទថ្ងៃបោះឆ្នោតហ្នឹងបាទគឺមានឆក់ឆក់ឱកាសអញ្ចឹងតិចទៅធ្វើឲ្យបាទកន្លែងដែលដូចជាលុកកន្លែងលក់អង្គបាទកន្លែងលក់ទឹកកន្លែងហ្នឹងចាគឺឡើងថ្លៃប៉ុន្តែអញ្ចឹងសូមឲ្យប្រជារដ្ឋរបស់យើងបើលោកបាទត្រូវគិតពិចារណាហើយសូមកុំជឿបាទន
ការបង្ហាញមុខបាទជាសាធារណៈបាទពីដងរបស់សម្ដេចតេជោហ៊ុនរ៉មត្រីហើយថ្លែងទៅកម្ពុជាបរដ្ឋបាទនៅស្ទឹងមានជ័យហើយក៏ដូចជានៅខេត្តកណ្ដាលនោះបាទយើងឃើញពីជាបរដ្ឋរបស់យើងបាទពិតជាមានការស្ងប់ចិត្តបាទស្ងប់អារម្មណ៍មែនទែនមកហើយពិសេសចុងក្រោយនេះបាទព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជារបស់យើងបាទដូចមុននេះបាទលោកអ្នកបានជ្រាបហើយគឺព្រះអង្គបាទទ្រង់បាទចេញព្រះរាជសារបាទផ្ញើជូនទៅដល់ ប្រជារាស្ត្របាទប្រព្រះអង្គបាទគឺកុំឲ្យមានបញ្ហាអីគឺយើងរួមគ្នាបាទរួមគ្នារស់នៅក្នុងបាទសន្តិភាពអញ្ចឹងនេះជាភាពកក់ក្តៅបាទដែលព្រះមហាក្សត្របាទទ្រង់បាទប្រទានជូនរាជខ្មែររបស់យើងក៏ដូចជារាជរដ្ឋាភិបាលលោកបានធានាអាងបាទចំពោះបញ្ហាខែថាបញ្ហាដឹកនាំបាទប្រទេសបាទនាំប្រទេសគឺធ្វើយ៉ាងណាឲ្យប្រជារដ្ឋរបស់យើងបាទលោកកុំអារម្មណ៍កុំព្រួយហើយបាទត្រូវតែរួបរកគ្នាត្រូវតែនិយាយរកគ្នាបាទត្រូវតែប